도착지를 선택하세요. 도착지를 선택하세요. បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាចំណតរថភ្លើងក្រោមដីនៅក្នុងប្រទេសកូរ៉េទាំងអស់គ្នានៅក្នុងប្រទេសកូរ៉េចំណតរថភ្លើងក្រោមដីឈើឈើមានច្រើនកន្លែងដល់ពេលចឹងទៅនៅខាងក្រោមដីដូចតែនៅក្នុងផ្សារលើដីអីផ្សេងផ្សេងនៅផ្លូវកំពុងតែមានមនុស្សដើរហ្នឹងវាមានជំងឺឈឺដែរពីលើដីរហូតមកដល់មនុស្សពងដើរទៅមកទៅមកហ្នឹងអាហ្នឹងគេពងតែដូរជើងរថភ្លើងដូរជើងជិះហើយឲ្យតែថ្ងៃសៅរ៍ថ្ងៃអាទិត្យអីមិនបាច់ចាំមើលទេមនុស្សជិះគ្នាមិនចង់ហួចទេមើលអានេះដោយសារតែខ្ញុំដើររៀងលឿនតិចដែរដល់ពេលអញ្ចឹងទៅវាអត់សូវមានមនុស្សចាំមើលដើរទៅដល់មុខតិចទៀតដល់រថភ្លើងមកមនុស្សចេញកាន់តែច្រើនឆ្អៀតគ្នាឃើញអ្នកខ្លះគេរត់ហើយសរសើរទូរស័ព្ទនេះដែរ15 Pro Max វាទប់លំនឹងបានល្អខ្ញុំពងដើរលឿនអញ្ចឹងវាឲ្យដៃកាន់ថតមកជាហៀងផងស្ពាយកតាផងហើយវានៅតែទប់លំនឹងបានល្អគួរសមតាមពិតទៅដើរតាមនេះច្រើនឆ្នាំដែរហើយប៉ុន្តែតែយកចិត្តទុកដាក់ថតទេហើយថ្ងៃនេះទំនឹកឃើញយកមកថតទុកមើលគ្រាន់តែទុកធ្វើអនុស្សាវរីយ៍ព្រោះចិត្តទៅផ្ទះហើយដល់ពេលចឹងទៅជាថតផុសចូលក្នុង YouTube ទុកមើលពេលណាតនេតនេទៅផ្ទះវិញព្រោះចិត្តដល់ពេលត្រូវទៅផ្ទះហើយមើលមនុស្សកាន់តែច្រើនទៅច្រើនទៅដោយសារតារថភ្លើងវាមកដល់ដល់ពេលចឹងទៅគេដូរជើងជិះមើលឆក់គេចេញចូលហើយដឹងប៉ុន្មានជាន់ទេនេះមានជាន់នៅខាងក្រោមដីទៀតជាន់ខាងខាងក្រោមអាខាងក្រោមខ្ញុំនឹងទៀតហើយជាន់ខាងលើហ្នឹងក៏មានទៀតដែរមានច្រើនជាន់នៅហុងទីបគូដល់ពេលចឹងទៅមនុស្សច្រើនណាស់នៅកូរ៉េមិនថាឡានក្រុងរថភ្លើងកន្លែងណាក៏មនុស្សច្រើនដែរឲ្យតែថ្ងៃផ្សេងជាងគេថ្ងៃសុក្រថ្ងៃសៅរ៍អាទិត្យអត់សូវបានទេមើលមនុស្សហើយវីដេអូថតប្លង់ផ្ដេកដល់ពេលមកចាប់នៅកន្លែងនេះទៅជាប្រឈួរចឹងវិញដល់ពេលតិចទៀតបានទៅប្លង់ផ្ដេកប្លង់ YouTube វិញមានមនុស្សច្រើនស្អីស្អាតក៏ច្រើនមើលតាមហ្នឹងទៅបើអត់សូវប៉ិននិយាយហើយអានេះទូទស្សន៍គេសម្រាប់ដាក់ប្រចាំងប្រាប់ថារថភ្លើងវាមកដល់ណាអីដល់ណាអីចឹងហើយយើងមើលតាមហ្នឹងទៅជាថតទុកមើលអនុស្សាវរីយ៍ចិត្តទៅផ្ទះវិញហើយមកជាហៀងខាងគេនោះរថភ្លើងគេមកហើយប៉ុន្តែជាហៀងខាងខ្ញុំនេះរថភ្លើងអត់ទាន់មកទេតនៅចាំបន្តិចទៀតសិននោះបងប្អូនឃើញទូទស្សន៍នោះអត់ទូទស្សន៍នោះគេសម្រាប់ផ្សាយព័ត៌មានថារថភ្លើងវាចិត្តមកដល់ចំណតយើងនៅអីនៅអញ្ចឹងយើងមើលតាមអាទូទស្សន៍គេផ្សាយព័ត៌មានហ្នឹងទៅហើយរថភ្លើងវែងផែមួយខ្សែមួយខ្សែវាផែជាខ្ទង់ចូលជា200ម៉ែត្រទៅ250ម៉ែត្រទេវែងវែងរថភ្លើងនៅនេះហើយរថភ្លើងក្រោមដីមានច្រើនដល់ពេលអានៅចំណតហុងទេពគូនេះគូនេះកន្លែងនេះមកដល់កន្លែងខាងភឿនតុងសូអ៊ុល Terminal នៅជិតអាគារមួយ23ជាន់ចិត្តអស់ stop ហើយចិត្តអស់ពេលត្រូវឆ្លងថ្នល់ហើយរត់ហើយណាមួយចិត្តអស់ម៉ោងទិញសវត្តឡានក្រុងសវត្តឡានក្រុងអស់ទៅម៉ោង7:50អញ្ចឹងរត់ទៅបានទិញទៅម៉ោង7:30បន្តិចទៀតដល់ពេលទិញសវត្តឡានក្រុងនេះបាត់មកខាងស្ដាំដៃនេះមកកន្លែងហ្នឹងគេអត់ពីមុនគេមានអ្នកលក់សវត្តប៉ុន្តែឥឡូវអត់មានទេហើយយើងចុច Civil Poster ចុចចំ Civil Poster នេះមកហើយចុចឆាន់ចាំងផលគួនហើយចុចធូចាក់ជីហើយបន្ទាប់មកយើងទៅសេតាំងទៅកន្លែងនេះចុចលឿនពេកដោយសារតាបញ្ញាប់ទិញឲ្យបានសិនចាំមើលទៅមុខតិចទៀតមានវីដេអូមកคลิปខ្លីតិច អានេះយើងដល់ពេលយើងចុចទិញមួយសន្ទុះទៅវាសវត្ថវាឈប់នៅខាងក្រោមពេលយើងដាក់កាតទៅដកកាតចេញមកវិញមកពេលដកកាតចេញមកវិញមកវានឹងវិលចឹងហើយហើយខាងក្រោមឈូសវត្ថមកនៅខាងក្រោមហ្នឹងឈូសវត្ថមកហើយយើងយកសវត្ថទៅនេះមើលវាតាមរបៀបខ្ញុំចុចសាថ្មីអានេះថតសាថ្មីហើយសាមិនហៀងបញ្ញាពេកចុចយើងទៅសេយើងចង់ទៅណាដូចថាយើងចង់ទៅខ្ញុំចង់មកអ៊ីលតុងចឹងសេអ៊ីលតុងចឹងទៅហើយចុចចំពាក្យអ៊ីលតុងទៅនេះវាមានម៉ោងវាម៉ោង7:10នាទី7កន្លះហើយយើងរើកៅអីមកយើងចង់បានកៅអីណាហើយចុច order ហើយចុច center value ហើយគេវាឲ្យដាក់កាតចូលដាក់កាតចូលតាមវានឹងទៅដល់ពេលមកស្ទូទៅវាឈូសសវត្ថមកឲ្យយើងនៅខាងក្រោមហ្នឹងយើងយកសវត្ថហ្នឹងទៅហើយក្នុងសវត្ថគេមានដាក់ម៉ោង7:30ហើយកៅអីលេខ23ជ្រក់ឡានជាងជិះលេខ35ហើយតម្លៃ8200ម៉ោង7កន្លះអានេះមកយើងមកមើលកន្លែងជិះឡានខាងនោះចាប់ពី20គាត់19 18ទៅខាងនោះវិញដល់ពេលខ្ញុំជ្រក់លេខទៅ35ដើរមកខាងឆ្វេងដៃនេះហើយដើរយើងមើលតាមលេខវាអាលេខដែលនៅក្នុងសវត្ថឡានក្រុងហ្នឹងទៅនេះនៅកន្លែងនេះប៉ុន្តែវាចាំងភ្លើងមើលតែឃើញច្បាស់អានេះ24ដល់36យើងដើរទៅតាមសញ្ញាភ្លើងគេដាក់មកឡានតែជំរាបជួរគ្នាហ្នឹងសិតតែឡានចាំដល់ម៉ោងឡើងជិះទៅតាមខេត្តតំបន់ផ្សេងផ្សេងដែលបងប្អូនចង់ទៅគាត់ថ្ងៃសុក្រចឹងរវល់មនុស្សច្រើនតែទៅតន់មិនតន់ទិញសវត្ថអត់បានខកតាណាបាទតែឥឡូវម៉ោង7:22នាទីហើយនៅความ8នាទីទៀតឡើងចេញព្រោះខ្ញុំទិញបានម៉ោង7:30នាទីហើយយើងមើលតាមហ្នឹងទៅចាំងភ្លើងអាផ្លាកវានោះចាំងភ្លើងយើងមើលអត់សូវច្បាស់មកដល់33ហើយដល់ច្រកលេខ33មានច្រើនកន្លែងតុងសូល Terminal នេះនៅចិត្តអាគារ123ជាន់ស្ដាយដែរអង្គុយជួរខាងក្នុងអត់បានថតអាគារ123ជាន់តាមពិតទៅទៅមកទៅមកតាមនេះរហូត3 4ឆ្នាំនេះដល់ហើយនេះឡានដែលខ្ញុំត្រូវជិះតុងសូលអ៊ីលតុងច្រកលេខ35មានអាឡាន